បាទបាទបុនសូមបំភ្លឺចំពោះអ្នកសារព័ត៌មាន ដែលបានចោទប្រកាន់មកលើនាងខ្ញុំថាប៉ុនប៉ងធ្វើឃាតអ្នកសារព័ត៌មានចំនួន4នាក់នៅភូមិអូថ្មឃុំត្រពាំងព្រៃស្រុកអន្លង់វែងខេត្តឧត្តរមានជ័យចោទមកលើខ្ញុំបាទថាចោទតាមធ្វើឃាតពួកគាត់ តាមពិតរូបខ្ញុំនិងគាត់ជាអ្នកស្គាល់គ្នាហើយក៏ធ្លាប់បានផឹកស៊ីជាមួយគ្នាទៀតអឺធម្មតាការផឹកស៊ីជាវាជាមិនផុតទេ តែងតែមានពាក្យសម្ដីលើសលប់លើគ្នាទៅវិញទៅកាលខ្ញុំក៏មិនបានពាក់ព័ន្ធជាមួយឈ្មោះម៉ៅប៉ូលីសអន្លង់វែងដែរព្រោះព្រោះការចោទប្រកាន់នេះជាការ ការពិត មិនការពិតជាការផ្លែងបន្លំ ដើម្បីដឹងផង ដើម្បីទម្លាក់កំហុសទៅលើលោកម៉ៅបាទបានចុះពីលើភ្នំមកវិញលោកកសែតតាតារិនបានទេហៅខ្ញុំឲ្យទៅជួបហើយខ្ញុំក៏ទៅជួបក៏បានទិញវិយាទៅផឹកទាំងអស់គ្នាផឹករួចក៏ខ្ញុំបានប្រើពាក្យសម្ដីលើសលប់ទៅលើគាត់បន្តិចបន្តួច អាបន្តណា ប៉ុន្តែដល់ពេលផឹកហ្នឹងពួកខ្ញុំបានមានតំណែងតំណងចាប់ដៃគ្នាខ្ញុំក៏ត្រូវគ្នាខ្ញុំក៏លាគាត់ចេញមកផ្ទះវិញដើម្បីមកស៊ីការគេនៅក្នុងផ្សារខ្ញុំជាមួយលោកម៉ៅគ្មានការពាក់ព័ន្ធនឹងគ្នាទេព្រោះខ្ញុំជាជាងឡានហើយព្រោះខ្ញុំទៅនោះក៏គាត់បានក៏គេបានហៅខ្ញុំទៅធ្វើឡានឲ្យគេដែរ ក្នុងការចោទកាន់តែខ្ញុំទឹកឈឺដឹកទៅជាមួយ ហើយក្នុងពេលនោះលោកសរសើរទាំង4នាក់ក៏បានចោទប្រកាន់ថាខ្ញុំដឹកឈើហើយក៏ថាខ្ញុំមានគ្រឿងញៀនទៀត តែការពិតខ្ញុំ តែការពិតខ្ញុំមិនដែលស្គាល់តែគ្រឿងញៀនជាអ្វីផងខ្ញុំមិនដែលបានប្រព្រឹត្តអ្វីតែម្ដង គឺចំពោះលោក បើគេអះអាងថាខ្ញុំជាអ្នកជក់គ្រឿងញៀនគឺខ្ញុំបាទហ៊ានយកខ្លួនទៅប្រព្រឹត្តទឹកនោមចំពោះមុខអ្នកសារព័ត៌មាននិងមុខនគរបាលប្រលិសទាំងអស់បើខ្ញុំមានសារជាតិញៀនមែនសូមដាក់ទោសខ្ញុំទៅតាមផ្លូវច្បាប់។